សូមអនុញ្ញាតអំពីសម្ដេចព្រះអង្គម្ចាស់ដើម្បីប្រារព្ធកិច្ចកម្មវិធីសូមអនុញ្ញាតក្រុមជើញឲ្យដំប្រារព្ធពិធីបូជានៅប្រទីបជាកិច្ចថ្វាយចំពោះព្រះធម៌ដែលសម្ដេចព្រះអង្គម្ចាស់លោកនឹងសម្ដែងនៅពធទេសនាក្នុងឱកាសពេលនេះទេណាបាទសូមអនុញ្ញាតក្រុមជើញตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะริกิริยานะมาสการថ្វាយបង្គំនៃខ្ញុំចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោមព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាយថោទាំងពួងដោយប្រពៃចំពោះព្រះអង្គអេតគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសូមអនុមោទនាអនុមោទនាស្ដាប់ពធទេសនាសូមអនុមោទនាសាមបតៃព្រំចេអីសឡកាចលកលព្រះសាស្តាលើកហាត់តាសេរារេបហើយប៉ពេតលថាសូមព្រះករុណាស្ដេចទ្រាំជ្រែស្បិតសัตว์អន្តនទេតបពលភេបាបក្រៃក្រតនតឹងព្រះធើថ្លៃចែនិស័យបច្ច័យច្បាស់អីលើត្រង់បានត្រាត្រែកអនណាបំកនតាយសัตว์ខ្លាក្រហាដោយកាមិន
យល់តាមត្រៃលាឡាយអីលើយល់ក្លាយដោយអំណាចព្រះមែនបានស្ដាប់ទេសនាបញ្ញាខ្លាឡើងលើមន្តសំព្រះដល់មែនបានត្រង់និមន្តប្រទេសនាសូមអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ទេសនាសូមអនុមោទនាពិការសកម្មទេសនាអ្នកមត្ថុរតនតយសៈខ្ញុំព្រះករុណាសូមបងអរកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះព្រះជន្ម3នៃបរតនត្រ័យគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុតនឹងរកកែវអ្វីដទៃណាក្នុងលោកនេះយកមកប្រៀបផ្ទឹមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពសូមប្រគេនពរព្រះបល័តគុណខេត្តបាត់ដំបងព្រមទាំងព្រះសហការីនិងប្រគេនពរចំពោះព្រះគ្រូអនុគន្ធគ្រប់ស្រុកទាំងអស់នៅក្នុងខេត្តបាត់ដំបងនេះនិងសហការីគ្រប់រូបទាំងអស់របស់ព្រះគ្រូអនុគន្ធនិងប្រគេនពរចំពោះព្រះគ្រូចៅអធិការស្ដីទីវត្តពោវាលនិងព្រះគ្រូសូត្រឆ្វេងស្ដាំព្រមរួមដោយព្រះធេរានុធេរៈភិក្ខុសាមណេរគ្រប់រូបព្រមទាំងបណ្ដាព្រះសង្ឃដែលបាននិមន្តមកអំពីគ្រប់វត្តនៅក្នុងទីរួមខេត្តបាត់ដំបងក្តីឬមកអំពីបណ្ដាខេត្តដទៃក្តីនិងសូមចម្រើនពរឯកឧត្តមអ្នកអញ្ញាលោកជំទាវនិងលោកប្រធានមន្ត្រីធម្មការខេត្តបាត់ដំបងព្រមទាំងសហការីរួមដោយឧបាសកឧបាសិកាទាយកទាយិកាពុទ្ធមាមិកជនគ្រប់រូបទាំងឡាយក្នុងឱកាសថ្ងៃនេះព្រះសង្ឃគ្រប់រូបទាំងអស់នៅក្នុងខេត្តបាត់ដំបងនេះរួមដោយយោមញាតិពុទ្ធបរិស័ទនៅក្នុងខេត្តបាត់ដំបងព្រមទាំងលោកប្រធានមន្ត្រីធម្មការខេត្តបានរៀបចំលើកសពសង្ឃសការរបស់ព្រះអន្តមនីអុកមុតព្រះរាជាគណៈឋានៈចត្វាព្រះសង្ឃកិច្ចកោសលព្រះមេគន្ធព្រះឧបជាខេត្តនិងជាព្រះនាយកពុទ្ធិកវិទ្យាល័យអឹងធួងខេត្តបាត់ដំបងនេះ
ព្រះឥន្ទមនីឧបមុតជាព្រះសង្ឃថេរៈមួយរូបនៅក្នុងខេត្តបាត់ដំបងនេះបានទទួលអនិច្ចធម៌ទៅនៅក្នុងជនមាយុនឹងប្រមាណផង88បច្ចុប្បន្នយូរណាស់ណាញោមញាតិមិនងាយមានព្រះសង្ឃណាបាននៅដល់វិចាស់ជារាហើយក៏មានកិត្តិយសមានគុណសម្បត្តិនឹងជាតិនឹងសាសនាមិនងាយមានទេបងដូចជាបញ្ញវន្តសង្ឃក្មេងៗបងលោកបានសិក្សារៀនសូត្រចេះដឹងហើយសឹកត្រឡប់ទៅវិញអស់អត់មានសល់ទេបងមានបានធនធានប្រសងក្រជាទីបំផុតហើយបួសហើយនៅធ្វើកិច្ចការងារជូនជាតិនិងសាសនានេះក៏ងាយមានបងខ្លះបួសទៅសក្តាអាយុ70នឹកឃើញតែរសឹកហើយលាសិក្ខាទៅវិញទៅនេះបានថាចេញរួចក្រៅបន្តិចហើយដល់ទៅងាប់ក្នុងបន្តិចវិញទៅដែរនេះបានមានញោមញាតិនៅមង្គលបរិយមកក្រុមឧបាសិកានិយាយអំពីពូបញ្ញវន្តសង្ឃចេះដឹងឲ្យលោកចេះតែសឹកទៅបរិស័ទមានសេចក្តីសោកស្ដាយអូជាប៉ុនពេកបងអញ្ចឹងទៅបាសិកាណាខាងអញដូចជាមិនទុកចិត្តសម្ដែងផងនេះមិនទុកចិត្តអាត្មាអូខ្លាចទៅដូចគេដែរអាត្មាញោមអើយញោមមិនទុកចិត្តក៏ល្អដែរប៉ុន្តែសម្រាប់អាត្មាបានបដិញ្ញាបូជាកាយថ្វាយជីវិតចំពោះពុទ្ធសាសនានេះបងតាំងតែពីក្មេងមកបងជ្រះថ្លាក្នុងពុទ្ធសាសនាអាត្មាបួសពីឆ្នាំ1962អាយុ20គាត់ដល់ឆ្នាំ85ត្រូវរបបខ្មែរក្រហមនឹងចូលមកក៏ឲ្យលាសិក្ខាទៅបើយើងរឹងរូសมันប្រព្រឹត្តទៅតាមពេលវេលាទេអត់រស់ទេបើខ្មែរក្រហមសម្លាប់អញ្ចឹងក៏គិតថាបើយ៉ាងត្រូវតែផ្លាស់ប្ដូរទៅតាមពេលវេលាសង្គមរបស់មនុស្សអាត្មាលាសិក្ខាទៅពោស្រក់ទឹកភ្នែកលហេមលហានស្ដាយភ្នោះព្រោះថាបួសនឹងអត់មានការវិលត្រឡប់ទៅក្រោយវិញមានទេគឺដំណើរទៅមុខជានេះកាលណាត្រឡប់ទៅក្រោយក៏ដំណើរក្រជីងវិលត្រឡប់ទៅក្រោយវិញអាត្មាថាអត់មានចុះ75ខ្មែរក្រហមឲ្យលាសិក្ខាទៅឆ្នាំ80ក៏បួសតមកទៀតទល់បច្ចុប្បន្នហ្នឹងឡើងមានតំណដូចខ្សែបើកុំតែមានរបបខ្មែរក្រហមអត់មានតំណទេលូនទៅដល់មកនេះសំប្រគេនព័ត៌មានចំពោះព្រះសង្ឃគ្រប់រូបនិងញោមញាតិពុទ្ធបរិស័ទគ្រប់រូបឲ្យជ្រាបសប្តាហ៍ថ្ងៃនេះក៏អាយុ88ហើយភ្លេចភ្លាំងច្រើននិមន្តមកសម្ដែងធម៌នេះមិនចង់មកភ្លេចបើកែទេទៅរនឹកធម៌វាមិនឃើញបើប៉ុន្តែដោយការនិមន្តរបស់ព្រះមន្ត្រីសង្ឃនៅនេះក៏នឹកឃើញហើយបថុយមកចុះនឹកឃើញបណ្ណាទេបណ្ណាបងវិសូមប្រគេនព័ត៌មាននិងជូនព័ត៌មានញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់បងព្រះ
เอ็นเตมณีอบมนปริเชียกณะธนจัตวานึงประสังนึงสังไกกอสาลประเมกวันหรืออบเชียคายนึงเปลี่ยนนิยะปุติกะวิเชียไลลูกช่วยโตรตรองปุติกะวิเชียไลนั่งพอเราโหดตอนลูกตัวอะไรจะทำให้ใครลูกต่อสู้เต้าไปจมในพนมเปญนั่งคณะสร้างในเมืองจมก็เต้าตะเตะตะตาพอสหการก่อนเจ้ากรีลูกเต้าพอลูกต่อสู้มันตำเลียเกกาเงี้ยเจ้าเลยอันนี้แต่ลูกเพื่อเกกาแต่เราโหดมาไปจนมาเป็นลูกไปจนมาเป็นลูกประมาณ8 สัปดาห์8ประมาณ8ประมาณมันจะเต็กก็ถ้วยไก่กลางนี้แต่เราเป็นจอบตั้งห้ามจำกรอยไปลูกต่อสู้มงหมดนะพอในเจียคุณสมบัติระบาดโลกต่อสู้ในพุทธศาสนาโลกตัวในจะทำเท่าก็ประสงค์โยมเยียดพุทธบริษัทเศร้าสดายอย่างไกลเลงจมปัวพระองค์แต่มันดังเธอไหมอันนึงพระสัมมาสัมพุทธสำแดงพระบรมยาถ้าเจียดจะเรียบเจียดทิมรณะเมียนเนี่ยนามวยกันลองบานเทลองมันพอดเตปรถกิจแต่นาวินาก็กิจมันรวยปนี่สิก็ได้ตกสำหรับมโนได้เกิดมโนขนมสังสารวัฏอาศัยนี้พระองค์บานตัวนี้จะเทิมพอดตัวหายพระองค์บานตัวกรบเพียงปวนหายการรวยหายจ้ารวยหายชื่อรวยหายสลับหายปวนกรบตะกอนไอ้สิ่งใดเกิดจ้าชื่อสลับนี้เมียนมโนนามวยโจจัดเลยสอบอะไรต่างออกปันต่อไปสอบอย่างไม่กระชี้ไว้มันรวยในสอมประกาศนาหนึ่งโยมเยียดพุทธบริษัทเฉียบสำหรับยังเนี่ยการพุทธศาสนายังดังพระพุทธเวียดได้พระองค์สำแดงมาปรับยังดังฉบับกรุบตะกันนี้ปันต่อไปยังดังฉบับก็เน่าแต่พลิกเพลียงสมาร์ได้อัดบ้านเกิดได้บ่ถ้ายังรอเน่าได้อัดเมียนสเตเมียนสเตกรบตะกันนี้เงือบดังปันอัดบานปรองปรีบพระมุขสติเมียนสติพระพุทธเจ้าแรงสัตตาสติเมตตาสเทียพัดเตียงเนี่ยได้เมียนสมาร์ได้เราไม่เมียนสิกได้จมรานเจนให้สติก็คิดดังครบกาลครบวิเลถ้าเราเป็นปนังอายุปนังอันตรายเถอะเปลายุคพอปันนังตราเถอไอ้ก็สเตดันจังพอเปลายุคได้เลยจ้าที่ตราเถอไอ้ก็ดันครบสมัยเนาะอัดเพลงเก็บเอานี่บางพระองค์ตรัสสารได้เมียนสเตนี่คือเมียนสมาร์ได้ต่างหายมนุษย์เมียนสิได้จำรานเช่นนี้โดยพระสัมมาสัมพุทธเจ้าบรมครูเยอะพระองค์มีสติอรลวดได้ในโยมนี้สติลุกนักจำเจ้าพระกระไดสมใบลุสมราสั่นเต่าสมงอมลุมเมนเต่าสมราโดยเยอะตัวตัวเตียนตำในลวดเต่าสติอรลวดบัดออกพระสัมมาสัมพุทธกานาโลกเต่ากาสมระโลกเชมรานโจตตกันเชียนโลกตัวสมระขนมเชียนนะเราให้สติโลกร้อนเราบอกน่าเธอไอ้ก็ลูกดันอันไม่ระลดไอ้กรุกาลนิพพานจะเมียนชมอทับปุถะแปรทะโลกเนี่ยคือสติอรลดเพียระลึกจะประกันได้
នេះនិយាយពីព្រះសម្មាសម្ពុទ្ធជាបរមគ្រូសម្រាប់យើងជាបទជននឹងរលត់បាត់អស់អត់មានសតិទេតែបើញោមញាតិពុទ្ធបរិស័ទដែលមានសតិភ្ញាក់រលឹកស្គាល់កាលស្គាល់វេលាទាំងអស់គឺនឹងមានសេចក្តីចម្រើនសពកាលទាំងអស់មិនប្រហែលទេនេះសូមញោមញាតិជ្រាបដោយយើងដឹងថាកើតចាស់ឈឺស្លាប់ជាទុក្ខប៉ុន្តែអត់បានគិតទៅវារលត់បាត់ទៅគ្រាន់តែដឹងគ្រាន់តែដឹងនេះបានបុរាណលោកថាសពសត្វក្នុងលោកសត្វតែវិយោគប្រោះការអន្តោចង់តែមកផ្លេដូចផ្លេចទៅបាត់ទៀតរីព្រះសម្ពុទ្ធមានញាណមុមុតបំពេញចំណងព្រះអង្គយាត្រាតាមមេគាត្រង់ពីព្រោះព្រះអង្គជ្រាបការអន្តោលលោកអត់ផ្លេចទេបាទសេចក្តីស្លាប់សម្រាប់យើងអត់តែដឹងតែដឹងចង់កិច្ចចោលក៏កិច្ចចោលប៉ុន្តែខ្វះសតិញតែផ្លេចបងនេះសេចក្តីនេះជាតិហ្នឹងបងដឹងតែកើតមកបន្ទុកហើយឃើញហើយភ័យខ្លាចចង់កិច្ចចោលបើកិច្ចវាមិនរួចនេះបានធ្វើទេសនាថ្ងៃនេះព្រះមេគុណនេះលោកបានអនិច្ចធម៌ផុតហើយលោកទទួលគ្រប់អស់ហើយកើតចាស់ឈឺស្លាប់ព្រមនៅតែយើងរាល់គ្នានេះបទេសនានេះទេសនាក្រានរំលឹកញោមបទេប្រកេនព្រះមេគុណលោកអត់ស្ដាប់បានទេអត់ប្រយោជន៍ប្រយុទ្ធទេដាស់តឿនក្រានរំលឹកដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបថាយើងទាំងអស់គ្នាកើតក៏កើតរួចហើយចាស់ក៏កំពុងតែចាស់រាល់ថ្ងៃឈឺក៏កំពុងតែឈឺជានៅតែមួយទៀតទេនេះអាត្មាប្រាប់ណាកុំប្រហែលនៅតែមួយទៀតទេញោមញាតិអត់បានគិតទេបានគិតថាអញកើតរួចហើយចាស់កំពុងតែចាស់ឈឺកំពុងតែឈឺអត់បានគិតទេបងនេះឯនេះអាត្មាសូមដាស់តឿនសតិឲ្យញោមញាតិមានសតិមានស្មារតីនឹកឃើញរលឹកឡើងបងកុំឲ្យភ្លេចជរានេះណាញោមញាតិលោកមកលេបត្របាក់រូបរាងកាយយើងឲ្យត្រុតត្រោមទៅយើងអត់ដឹងទេលោកមកដូចពស់វលេបសត្វអីសឹមពួកញោមញាតិអង្គុយស្ដាប់ធ្វើទេសនាថ្ងៃនេះស្មានដល់ញោមញាតិសិលមិញយប់មិញអត់ទេចាស់ចឹងតែត្រូវដឹងខ្លួនញ៉ៃចាស់ចឹងតែនេះសូមជ្រាបញោមញាតិមានតែបានគិតទេថាអញថ្ងៃនេះចាស់ជាងយប់មិញសម័យហ្នឹងអត់បានគិតទេបងគឺថាវាលោភមកមិនអោយយើងដឹងខ្លួនមកតំពីឲ្យយើងរូបរាងកាយឲ្យត្រុតត្រោមទៅបងអត់ដឹងខ្លួនទេបងនេះជារាណាបងអីពិភពលោកអ្នកវិទ្យាសាស្ត្របោខាងឱសថជាបារោគគេខំចម្រាញ់ស្រាវជ្រាវរោគបង្កើតថ្នាំណាដែលឲ្យមនុស្សប្រើទៅទប់នឹងចាស់ណាเขาเอาចាស់ទៅបីជាខំរាវរោលម៉េចក៏តែមានគុណភាពមានប្រសិទ្ធភាពទេបងតែឃើញទេរហូតដល់ទៅគេធ្វើថ្នាំឲ្យញោមញាតិលេបទៅដើម្បីទុកជារាមបានឲ្យគេបង្កើតគ្រឿងលាបលូនពីក្រៅទៅទៀតហ៎ដើម្បីទុកនៅជារាណាតបមិនឈ្នះតែអស់អាគ្រឿងលាបលូននៅជ្រះទៅក៏ចាស់តដែរដោយសក់ស្កៅញោមមើលសក់ជារាប្រាប់យើងសខ្លះប្រឆាំងទៀតព្រមឲ្យសទេ
ตรกนำยมเรียบเอาเมาเป็นพระเอกดีปันอดบานประมาณทั้งไงแต่บุญปรามมวยทั้งไงอาสะกอลเรียดเรามาที่ซอสกุ๊กกระรอมขมเอาแต่จังในบ้านตะโจเรียในเนี่ยขมิ้นนามวยจังบานแดปัตตุเป็นมันเชียเกิดเวมบานวันนั้นคือยังอัดดังขลุ่นเนี่ยเดี๋ยวธรรมาจำเรียบไอ้โยมไงนั่งคุยสลับเธอไม่โยมสมัยนี้สมัยไม่เชียงไงนะจ๊ะจังติยังอัดดังvới chia thị có chia sẻ đầy tổng mối và đập chia thị nên cả na châu màu sừng cọt rụp riêng cài rồi bỏ những dân đằng pro về chữ chọc chọc là nó dân đằng cho bà thập chia thị mà có sừng cọt hãy presam ma samput lo sầm đầy thân nát hệ chia thị samarayo miền sắt trâu na để cài mà nâng chung ngư rau kia thế nhưng mà cái mới dân mơ ru bé ắt hơn thế bao giờ trôi tục bụng tục bèn bay trầm ở dân chữ chắp sạo sải do dài nè anh ấy chia thị ấy đâu trôi tục bụng bèn trầm dân ắt miền mê ta ở dân thế vậy thì sẽ đáp ắt bàn này và nông miền tây kịp xăm ở sát do mọi dân liệp tới cùng bắt cả chữ chắp bàn mùi rồi dễ thật ra nào ở chia thân nam ná nâng phao chữ mà mình đấy rồiกันbàn tục bàn màเป็นปันสำหรับอายุชีวิตยังได้เน่าไม่เต้เมียนทนำไปเก็บเชียบานตุบานปันตะกานาอายุดาลายเมียนทนำนามอกำจัดบานได้จมือนะกรมทานลายเป็ดกันละแม่หรือก็เป็ดไอ้สันไร่ไอ้ปะแกนอบนมเป็นโน่ตกดอลมาเล่แต่สังกโปไปเหมือนเต่าสระเสียมมาดูการเรื่องราวแต่ก็ไม่เห็นเต่าอัตมาเมียนจึงมือตะเชียบบานเราสระเสียมได้แต่ตรวจไปนั่นเพราะเราสังไงอัดเห็นเต่าเตะว่าธรรมาใหญ่ปีซีมากรอกปีใหญ่ปรับประวัติเสียมเราโยมเย็ดบริษัทไอ้ดังเนาะคลายไปจับสำเร็จบ้านสกัดมุกอัดเห็นเต่าเตะคลาดคลุนไอ้อันนี้นะก็พระนาตมานึกเคยตะบอมันยัยโยมเย็ดบริษัทอัดดังแต่สงบเฉลี่ยพอตัวอัตกันเนี่ยยู่มาอัดได้รำลึกแต่นาตมาในยัยเรื่องสาวดาประวัติระบาดสระขมายยืงปรุงประตูเลยยืงตัวเช่นนั้นมันแต่จะโยมเย็ดตัวน้องแขกอยู่นานเช่นนั้นนั่นแล้วอ๋อไอซีมโยอ๋อมันเอาเต็มพนมน้องไรปีพนมน้องไรเต้าอยู่นานน้องชี้ย้อนหัวเชียงปีเมายังได้มาเลียบอยู่อปัญหาก็โยมเนี่ยกลายอัดบันดังได้เรื่องอะไรตะการไปกระลองแต่ไปสงบอัดดังแต่ธรรมานเคยเทปว่ามันใหญ่ปรับโยมเนี่ยปุตตบาสารขมายอัดดังเนี่ยดังใหญ่ตั้งโยมเนี่ยตระเมียนวิปดิสาไรขนองจัดอัดสบายเตะว่าจะตึกได้ยืนทมนะเราเสียมโยอ่อยปองการปะเด็กเขียดนางธนจันนางการแล้วเราเสียมนางปองเฮ้ยได้ไรข้างไรตัวตันเลซาโลอ่องสระพเมียนะเมื่อเสียมนี่วิโยมเลียบมอนมวยตีเรียกจะเทียนนี่ระบำมอนชั่วโมงทวีเรียวใดเลียบโยบัดโบกน้องสมัยยังเตียนในปีสิมเรียมมอปล่อยแปดสมัยนั้นเตรียมปล่อยแปดชีล้านแต่เชียงปีมง
ជីយន្តហោះពីប៉ោយប៉ែតទៅទន្លេសាឡអង2ម៉ោងជាងដែរខ្ញុំគិតមើលអស់ប៉ុណ្ណានៅសាលតិចជួយស្រួយស្ដាងបងប៉ុន្តែនៅសៀមអត់ស្ងប់ទៀមទាយកខេត្តសៀមរាបខេត្តសរីសោភ័ណ្ឌពីដើមមិញវាខេត្តហើយបាត់ដំបងនៅថែមទៀតញោមឃើញមើលនៅតន្ទិញហ្នឹងឯងនិយាយរឿងរ៉ាវនោះប្រាប់ញោមញាទៅវាខ្លាចខ្លួនឯងសំដីរបស់យើងនិយាយប្រាប់រឿងពេទ្យទៅខ្លាចសត្រូវដឹងអត់ហ៊ានទៅទេថ្ងៃនៅត្រឹមពេលសានរៃនេះសូមជម្រាបញោមញាពុទ្ធបរិស័ទគ្រប់រូបទាំងអស់បងអាស្រ័យហេតុនេះសូមឲ្យញោមញាកុំប្រហែសធ្វេសកុំប្រមាទត្រូវមានស្មារតីតាំងជានិច្ចចំពោះរូបរាងកាយរបស់យើងដែលអាត្មារៀបរាប់ឲ្យតែកើតរួចហើយណាញោមចាស់កំពុងតែចាស់ឈឺកំពុងតែឈឺនៅតែមួយទៀតទេបងបែនេះយើងអត់ដឹងពេលលោកសំដែងថាថ្ងៃនឹងយប់តែងកន្លងទៅជីវិតរបស់សត្វទាំងឡាយចេះតែរួញទៅអញ្ចឹងណាយប់ថ្ងៃមួយដែលកន្លងទៅមិនមែនទៅទៅទេនាំរូបរាងកាយយើងទៅកាន់ជរាខ្ញុំគិតមើលមកយប់មួយថ្ងៃមួយកើនៅបានមួយខែតែមួយខែយើងចាស់ជរាប៉ុណ្ណាអញ្ចឹងក្នុងមួយឆ្នាំ2ដណ្ដប់ខែជរាត្រមប៉ុណ្ណាខ្ញុំមើលអញ្ចឹងឲ្យឃើញបងមើលឲ្យឃើញអញ្ចឹងបងឲ្យមានសតិអញ្ចឹងហើយអាយុរបស់សត្វទាំងឡាយហ្នឹងតែងប្រព្រឹត្តទៅតាមថ្ងៃនិងយប់ដូចជាកង់រទេះដែលវិលទៅតាមក្បាលកពើរទេះហ្នឹងក្បាលកពើរទេះទុកដូចជាយប់និងថ្ងៃអាយុជីវិតបងទុកដូចជាកង់តែវាទៅតាមតែយប់ថ្ងៃហើយមិនមែនទៅទៅទេណាយប់ថ្ងៃទៅកន្លងទៅមិនមែនទៅទៅទេនាំទាំងរូបរាងកាយយើងទៅកាន់ជរានេះព្រះពុទ្ធលោកសម្ដែងចឹងបងហើយយប់នៅថ្ងៃកន្លងទៅជីវិតតែងថយចុះមកចេះតែអស់ទៅដូចជាទឹកស្ទឹងតូចទាំងឡាយញោមញែមើលស្ទឹងដែលតូចពីខែវស្សាមានទឹកដល់ខែប្រាំងចេះតែរីងទៅតែអស់នៅតែស្ទឹងទៅទេនេះព្រះពុទ្ធលោកសម្ដែងអាត្មាលើកមកជម្រាបញោមញាសូមគិតប្រុងប្រយ័ត្នបងហើយមួយទៀតព្រះសម្មាសម្ពុទ្ធលោកសម្ដែងនឹងពូភិក្ខុធម្មនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សទាំងឡាយនេះតិចណាស់បាទអញ្ចឹងថាសត្វដែលត្រូវទៅកាន់បរលោកគួរសន្សំកុសលគួរប្រព្រឹត្តព្រហ្មចរិយធម៌ប្រសាទដែលកើតហើយឈ្មោះថាមិនស្លាប់មិនមានទេព្រះពុទ្ធសម្ដែងចាត់មនាលភិក្ខុទាំងឡាយអាយុរបស់មនុស្សរស់នៅយ៉ាងយូរបានត្រឹម100ឆ្នាំនេះលោកកំណត់ពេលដល់តាម100ឆ្នាំទៅគិតទៅជាង2000មកឆ្នាំមកហើយបងដល់មកឡើយចេះតែរួចថយចុះទៀតហើយថាអាចលើសពី100មិនតែអាចថយក្រោម100នោះមិនតែលោកសំដែងឥឡូវខ្ញុំញ៉ាំគិតមើលមកមនុស្សអាយុ100ដែលប្រពន្ធលោកកំណត់មានប្រមាណអ្នកទៅនៅក្នុងស្រុកសង្កែបាត់ដំបងនេះវាលើសជាង100នៅប្រមាណអ្នកមានយាយតាណានៅបានអាយុជាង100មានតែក្រោម100បងទៅហើយឃើញទេព្រះមេគាត់នឹងបាន88ក្រោមនៅតែ2ឆ្នាំទៀត90អត់ស្ទុះរួចទៀតមិនបើជាថយចុះបង
อาจารย์นี่ก็เอาไปให้ทวีก็ประมาณไอ้สาวให้ทวีสพอยังอัดเนาเตถ้าเราแต่เมียนตำนาต่อกันโลกข้างมองตีนะโอ้เราปรามจังพอเต้าโลกข้างมองตีบ้านลูกดาตื่นนะกุนซ้ำก่อสาลกูประพฤติประมาจริยะเถอกูรักษาเซลกูจะราชสมาธิเพียวเนี่ยให้นังสันซ้ำก่อสาลเสงครันเชียติเปิ้งระบอบพันเยอะได้เยอะเรียนโลกในตัวกันโลกข้างมองก็เอาอย่างเงียบทวีพระให้เมื่อรับการจ้าชื่อสลับอันนั้นว่าตามธรรมเชียรชอบเอาไปมันตามธรรมเชียรคลาสลับต้องเขมรอัดมันจ้าของนั้นบ้านเราว่าก็จะจำจ้าแต่ซ้ำๆก็สอนชอบเอางับแต่บ้านซ้ำนะเป็นเชิงกู้กับใบสั้นซ้ำปีเขมรมันแต่งอะไรจะบอกรู้ประสมาสัมพุทธลูกสำแดงปรามพุทธบริษัทถ้าอันนำคเนรสาเซลมันยมเงียดคล้ายยอดขอบเธอเซลนั่นคือรสาแต่มนุษย์จ่าแต่ไม่เองแต่สมเดก็นึกว่าขอบตัวเตียนบอกอย่างนี้เราเกิดขอบเตียนเมียนพุทธิกาพระพุทธนาเราสำแดงแต่ละจ่าบันอ้อยสมเสริญอันเมียนเต้ให้กำเนิดบ่อยเยอะแต่โยมเงียบพุทธบริษัทเฉลี่ยทลานังทวีเตียนทวีเจริญเซลล์เรียนสมเด็จเรื่องอย่างนี่ได้เกิดข้อพระพุทธเราสำแดงถ้าเซลล์นั้นโดยเฉพาะใดมันโน้ได้เมียนเซลล์โดยเฉพาะมันโน้เชื่องเจียนแผ่นใดเชื่อจะบอกไอ้หมออัตริโตรตนาแต่พอยืงเชียนแผ่นใดเมื่อยืงอัดเมียนเซลโดจีเชื่ออัดบันเชียนแผ่นใดเด้แล้วจะชุบชมไม่ไอ้หมออาจกระกระรูปเรียงกายยืงมันอ้อยโชว์จับส่วนทาวิวัตเตรโตรตเลยถ้าเตรโตรตเลยอะก็สั่นละเธอนะไอ้เปิดเป็นเปิดกระดับเมื่อยืงเมียนเซลแล้วชมอแต่ยืงเนี้ยเชื่องเจียนแผ่นใดบานนี่ว่าพุทธเราสำแดงจังบ้านโยมเงียเซลปรามนั่งจะแผ่นใดสำหรับออกบอสัตเซลประไมผมเป็นทั้งไงยังรักษามายุ่งมาทั้งไงผมเป็นทั้งไงรักษามายุ่งมาทั้งไงเต้ถ้าเราบอกอมนายปะกะเตบอสัตมันเอาเซลปรามมันจะได้เซลปรามจีกรึว่าโยมเยียรสาเซลปมใบแต่บานกูเชี่ยเยี่ยมรสาเซลปรามให้กำเนิดได้โยมถ้าจำได้จ้าบานซ้อมไอ้ลบเช่นพอปนลมบานแสดงปรามจังเตลูกเอาโยมเมียนเซลตามไปก็ไม่โยมเยียรเมื่อมาบาสกามีสากาเฉลี่ยธนาตามแบบยุบเป็นสนามโยมกันมาเกี่ยวกับสาเซลนั่นคือตัวอย่างไงก็บ้านโยมโยนเราแต่จ่าสมเสร็จแล้วแต่กำเนิดกลวนเองก็แต่เชิงกาก็เชื่อสมเสร็จบางตัวก็ไปต่อไอ้กลาถอยแต่สมเสร็จแต่บ้านได้จำรีบจำโกนในเมียนกูสกอไอ้กรบสันกันได้ไปตัวเรื่องหนึ่งเตียนแต่รีบจำไอ้โกนเมียนกูสกอโกนโนเมียนโกนนี่มันป้วนหลังเจ้าชิมในชีกก็ไอ้การตะกอนมันจังอัตเตนะโยมเยียดเซลปรามสำหรับโยมเยียดเจียพุทธบริษัทเจียเตียโยเตียยิกาเนี่ยกับใบทวเซลการเมียนดอกหลวงเยอะวันโยมเยียดคลาชีเวียงอาหายสำหรับเก๋ก็ไม่ได้สำหรับสาวได้สำหรับมันจังไม่ได้โยมเยียดเมื่ออัดเห็นฉลาดเด้รวยตรับcái cầm đà rวยthực biên một quan con cái cầm đà phun phô có họ kê
បណ្ណាភូតហ្នឹងជីមរួចទេសម្រាប់ឈ្មួញអ្នកលក់ដូរតំណែងក៏គេទៅបងខ្ញុំទិញមកថ្លៃណាស់អានេះក៏គេឲ្យបងវិញខ្ញុំចង់ជិះឲ្យរួចកុំពោលពាក្យណាកុំប្រាប់គេថាទិញថ្លៃទិញអីយើងលក់បណ្ណាលក់ទៅប្រធម្មតាអ្នកលក់គេតែងចង់បានកម្រៃប៉ុន្តែកុំឲ្យយកតម្រៃខ្ពស់ពេកចំណេញចង់ស្មើដើមនឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាឈ្មួញកោកឲ្យក៏អើតអត់មានមេត្តាករុណាដល់អ្នកទិញទេបើអញ្ចឹងកុំឲ្យទៅជាឈ្មួញកោងណាញញៀនចំណេញតែគួរសមបានហើយហើយកុំពលក៏គេថាទិញថ្លៃហើយយើងជិះរួចបាត់ហើយយើងអ្នកចំនួនជួញប្រែអាជីវកម្មលក់ដូរជាលបមួយត្រឹមតែការសមាជីវៈសមាជីវៈការចិញ្ចឹមជីវិតប្រពៃត្រឹមត្រូវទៀតបងប្រពន្ធលោកឲ្យជីវៀងការចិញ្ចឹមជីវិតខុស5យ៉ាងណាការចិញ្ចឹមជីវិតខុស5យ៉ាងថាមិច្ឆាជីវៈមួយគឺជួញមនុស្សយកមនុស្សនេះល្ងងបោកបញ្ឆោតទៅលក់ឲ្យគេប៉ុន្តែប្រទេសយើងមិនសូវមានទេច្រើននៅខាងអាមេរិកខាងអឺរ៉ុបទៅបោកពួកអាហ្វ្រិកាដែលល្ងងដោយសត្វហ្នឹងចាប់ដឹកមកតកប៉ាល់យកមកលក់អ្នកមានចំនួនអីគេត្រូវការមនុស្សប្រាគេទៅអើតមើលតកប៉ាល់ហ្នឹងឃើញអាណារូបរាងមមត្រឹមត្រង់ឡាននោះគេចឹងអល់ឲ្យចាប់យកមកឲ្យគេលក់នៅសត្វបានជាពួកអឺរ៉ុបអាស្បែកខ្មៅនោះវានៅអាមេរិកក៏មាននៅអឺរ៉ុបមាននៅរាយគ្រប់ប្រទេសទាំងអស់បងអញ្ចឹងជួញមនុស្សមានប្រធាននេះទៅប្តីអាមេរិកអីទី16ឈ្មោះលោកអាប់រ៉ាហាំហ្នឹងលោកមើលទៅឃើញមនុស្សធ្វើបាបមនុស្សលក់យកមកទៅចម្រាលោកលើកលែងច្បាប់កែប្រែច្បាប់នឹងចេញកុំឲ្យមានចឹងទៀតឲ្យលុបបំបត្តិអញ្ចឹងពួកអាមេរិកក៏ខឹងវាថាបើលុបបំបត្តិអញបានមនុស្សណាមកធ្វើកម្មករស្រែចង្ការអីលោបបាញ់សម្លាប់ព្រះអ្នកទៅប្តីហ្នឹងបងព្រោះលើកលែងទោសឈប់ឲ្យមានអ្នកខ្ញុំគេហ្នឹងឯងឲ្យមានសេរីភាពប៉ុនគ្នាបងខ្ញុំយកគិតមើលអានេះក៏មិច្ឆាជីវៈស្រុកយើងមានតែតិចតួចបើស្ងាយទៅអស់ហើយកំដឹងនៅកំដឹងអាត្មាមិនដែលបានស៊ើបសួរគេផងអរិយទី2ជួញគ្រឿងសត្រាវុធធ្វើដាវធ្វើលំពេងធ្នូស្នាកំភ្លើងក្របបែកអីដោយខ្លួនឯងក្តីទៅទិញគេមកលក់ក្តីហាមប្រពន្ធលោកហាមអានេះមិច្ឆាទេវៈទី2មិច្ឆាជីវៈទី2ទី3ជួញសត្វដែលគេសម្លាប់យកសាច់លក់ណាឬក៏សម្លាប់ខ្លួនឯងយកសាច់លក់ណាក៏ហាមដែរមិច្ឆាជីវៈទី4ជួញស្រាជួញគ្រឿងសង្វឹងលក់មិច្ឆាជីវៈទី5គឺជួញថ្នាំពឹសថ្នាំពុលយើងអ្នកលក់បានកម្រៃចំណេញប៉ុន្តែរបស់អីដែលចេញពីហាងយើងទៅចេញទៅប៉ះពាល់ជីវិតមនុស្សទាំងអស់អ្នកដទៃហ្នឹងគ្នាត្រូវគ្រោះថ្នាក់ទាំងអស់បានប្រពន្ធលោកហាមហើយសម្រាប់អ្នកលក់ដូរចំនួនជួញប្រែអីគឺថាជាសមាជីវៈហើយចិញ្ចឹមជីវិតល្អប្រពៃប្រសើរតែហាមតែកុហកគេនឹងលក់ថ្លៃពេកជីវៀងកុំឲ្យប្រពន្ធថាឈ្មោះកោងណាញោមចឹងកោងក៏អើតក៏ទៅចឹងហើយបើតាមគឺទៅបាបផងព្រោះអត់មានមេត្តាករុណាដល់អ្នកទិញចា
ถึงแม้อาตมาประโยชน์ครวนไอ้ตีปราณช่วยอาถนำปึกปนนะสำหรับสัตว์ละไอ้นั่งกู้แต่ชีวิตแม่บอกสำหรับโยมเยียดได้ย่อลเทรมตราวายกู้แต่ชีวิตเรียบบ้องก็มอยไปเจียบจมเปี้ยขนมไม่ชาชีวิตได้พระสัมมาสัมพุทธโลกห้ามปรามนั่งบอกกู้ประพฤติช่วยโดตละบานาได้เพื่อเมียนประโยชน์โดยเชี่ยเครื่องเต้เครื่องหมออาหารไอ้ได้สังหารกิปราเปียเช่นได้จับชายนะอย่างเงี้ยยืนหลดโดเต้าสปอตคออ้าวไอ้เต้าช่วยลานช่วยหมอโตไอ้เต้าว่าอันเป็นชีวิตนี่เชียสมาชีวิตเช่นชีวิตเต็มเต้าละอเนี่ยอาตมาสำได้นี่รีบรับปรับโยมเยียดเอาให้สำหรับพุทธบริษัทแต่ใบชีเวียงอำเภออัครกรมอ้อยสาวมองกลวนยืนคือประพฤติบริษัทจมปวกกลวนยืนอาตมาสำได้แต่ปะเปิดโยมเยียดนะก็มันดังพออาตมาแสดงเชียสกอและอาตมามันดังโยมนาโลกมเพลิงโลดาวเพียดังเลยนะบอกว่าโยมนาก็เหาะเกยติ้งทลายย้ายก็มาดำดังว่าสำได้นี่คือไอ้ยังสดับไอ้บ่เมียนปากเปิดซ้ำเรียบบ้องเจนแล้วบอกไอ้ว่าเต้าเจียพุทธบริษัทเนี่ยปฏิบัติตามเมฆเกียรติบอกปนโนเขาเอาสาวมองเพราะนั้นได้ประปุตตะกูสันสามโกสาวกูประพฤติปรมจริยะเธอกรันเจติเปิ้งระบายยังเป้ได้ยังเลี้ยงโลกต่อกันโลกเอาว่ายังกลางเยี่ยมบานเพราะอักลางเรานี่เราในบานเตตเราตะเตาบางจังเราเมียนสมบัติรับปราณนกน้องโลกมองน้ำบอกให้ประสมาสัมพุทธโลสมได้เป็นเจียปราบการนโยมเยียดประพฤติเพื่ออะก็สาวติจเรก็ได้ก็สาวก็ได้สัตย์จิตรับระบายเยอะอันเมตนาโรยเจก็เว้นเจ้ากำบานอำเภอบันอำเภอบาปได้ยังเถื่อเชื่อนังคลุนยังโดยสระมอลจ้ะสมอลคลุนโยมนั่งนะบอกไปยกไปสระมอลเลยจอดบ้านไปบนไปบาจอดบ้านหรือปมโนสาวโดยเฉมียดาได้ซาเตโรโตยเพราะนั้นเนี่ยได้เมียนก่อนต่อยเตอร์ธนาใบโตรโปกมปีออกรับเช่นจังเมียดามาได้นั่นคือกศหรืออกศได้เรศาเยอะถ้าเราแต่อ้อยพอเยอะจังปะนี่ซ้อมอ้อยยมเยียนเฉลียบปีปนิกาไม่แต่ยังเธอบอลอ้อยพอเธอบาปอ้อยพอเชื่ออร่อยใจเราบ้านปปนโลสมได้ทายติสังวัปเตปิเจียงตาติสังลัปเตกัลังกัลยาณการัยกัลยาณังปาปะการัยจะปาปะกรังบุคคลสัพโปรปุยแบบนั้นเราไม่บานแผลกาแบบนั้นโปรสระแผลสระโปรโปแผลโปรดถึงเปิดละอ้อมบานพอละอ้อมเปิดครับบานพอละครับเราแสดงพรำจังแต่ถวายเลี้ยงอัจฉริยะเตกรมเธอบนเลี้ยงบาปเองนะพอพูดว่าบ้านสำแดงเตเธอบนเลี้ยงบาปเยื่งเตจ้าโบราณเตลูกนำเธอนะลูกเป็นชอดมันได้เวลาเธอบาปมันได้โจวันนะถ้าเธอบนนั่นไม่เลี้ยงบาปเพราะนั้นมันก็น่าเป็นชอดอายุจะไปนี่จับแมนเตนเนาะเธอบนเลี้ยงบาปอัดมานเตยโยมเยียดเพราะบนของบาปโดดเด้งในอัดมานเต
នេះសំខ្ញុំញាតជ្រាបខ្ញុំញាតស្ដាប់បានដែរមកលៀមជ្រះដែរបើអញ្ចឹងខ្ញុំញាតស្ដាប់ធ្វើទេសនាហើយនឹងចម្រើនបញ្ញាដល់ញោមញាតគ្រប់គ្នាទាំងអស់បងឯសារធ្វើទេសនាហ្នឹងព្រោះញោមញាតអត់បានរៀនពុទ្ធវចនៈធ្វើដែលព្រះអង្គសម្ដែងអត់បានរៀនទេញោមញាតដឹងពុទ្ធសាសនាទៅតាមរយៈស្ដាប់ធ្វើទេសនាឬធម្មសាកឆាសាកសួរអីលោកបណ្ឌិតអ្នកប្រាជ្ញតែបានដឹងលោកសំដែងប្រាប់ទៅរៀនខ្លួនឯងអត់បានរៀនទេដែលអាត្មាមកសំដែងនេះគឺសំដែងលើកយកពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធនោះមកសំដែងជំរាបដល់ញោមញាតគ្រប់គ្នាទាំងអស់បងសូមឲ្យគិតណាកុំឲ្យលងថាជីវិតអញវាមិនទៅណាហ្នឹងយើងលងយើងភ្លេចសតិអត់មានសតិទេបងត្រូវតែចងចាំជានិច្ចចាំបើអាសន្នមរណៈសន្ននឹងមកដល់ញោមសវាឲ្យទិនបើបិណ្ឌយើងអត់ដែលបានធ្វើសវាឲ្យជាទីពឹងនឹងអត់ទៅទេបងមិនសម្បត្តិទ្រព្យរបស់ញោមញាតដែលមាននៅក្នុងផ្ទះយើងស្លាប់ទៅសម្បត្តិទ្រព្យនោះអត់ទៅតាមយើងទេយើងក៏ស្ពាយយកទៅអត់រួចទេញោមអ្នកស្លាប់មុនហ្នឹងគិតមានទ្រព្យសម្បត្តិសល់ក្នុងផ្ទះនឹងទ្រព្យអត់ទៅតាមម្ចាស់ទេនេះម្ចាស់ក៏ស្ពាយយកទ្រព្យនៅទៅអត់បានសុទ្ធតែអ្វីដែលយកទៅបានគឺកុសលដូចយើងធ្វើទានយើងលះទុកទ្រព្យដែលយើងបរិច្ចាគជាទានទៅអត់បាត់ទៅណាទេបងដូចយកទៅកប់ទុកនៅក្នុងឃ្លាំងពុទ្ធសាសនាតែយើងទទួលបរណកាលតាមទៅប្រើប្រាស់របស់ហ្នឹងឯងតាត្រឹមផ្ទះអត់ទេបានតែអ្នករស់តែប្រើកូនចៅចែកគ្នារញ៉ាយជួនកាលចែកមិនត្រូវគ្នាឆ្លោះគ្នាទៀតចែកសម្បត្តិត្រឹមម៉ែឪនោះមើលមិនសំរុំឆ្លោះគ្នាទៀតណាគឺយើងរបស់ណាដែលបញ្ជូនទៅមុនអានឹងជាត្រឹមរបស់យើងហើយកុសលដទៃពីនោះគឺសិលសមាធិបញ្ញាគឺយើងធ្វើខ្លួនឯងមានណាធ្វើឲ្យយើងបានទេនឹងសូមឲ្យញោមញាតទាំងឡាយនឹងជ្រាបពុទ្ធសាសនាព្រះពុទ្ធលោកសម្ដែងប្រាប់តែអញ្ចឹងមកញោមស្ដាប់បានដែរចេះតែបានណាចាំមើលអាត្មាសម្ដែងប្រាប់រឿងពេទ្យណាញោមញាតរឿងពេទ្យប្រកបពុទ្ធដីការបស់ព្រះពុទ្ធលោកសម្ដែងនាំញោមមកប្រាប់ញោមញាតទាំងអស់បានយល់ស្គាល់ពុទ្ធសាសនានឹងច្បាស់លាស់បងហើយក្នុងពុទ្ធសាសនានេះគឺជាសាសនាដែលត្រូវទីពឹងខ្លួនយើងទីពឹងអ្នកដទៃអត់បានដែរតអត្តាហេអត្តណោនេតោខ្លួនទីពឹងខ្លួនគឺយើងធ្វើការដោយកាយវាចាចិត្តអញ្ឈ្មោះថាខ្លួនធ្វើកាយវាចាចិត្តល្អឬអាក្រក់គឺយើងខ្លួនធ្វើខ្លួនយើងហើយយើងធ្វើអាក្រក់គឺបានផលបាបធ្វើល្អបានកុសលនឹងឯងបានប្រពុតលោកសំដែងធ្វើទុកឲ្យយើងសិលសម្រាប់សម្អាតកិលេសក្រោធក្រៀតដែលវាកើតក្នុងកាយក្នុងវាចាហ្នឹងឲ្យស្អាតហើយតែកិលេសក្រោធក្រៀតមិនបានថាកិលេសក្រោធក្រៀតកាលណាបើវាកើតមានដល់មនុស្សណាអ្នកដទៃគេស្គាល់គេមើលឃើញយ៉ាងណាបងអានេះកិលេសក្រោធក្រៀតបានប្រកាសណាញោមញាតរក្សាសិលគឺសម្អាតកាយវាចាឲ្យស្អាត
ở đây nhôm nhiệt thôi cài giờ tôi chỉ là tập vào prét tôi nét đó tôi chỉ mới khơi nhôm nhiệt cả sầm đây akra lau cài nè dây ta ta qua báo cái sắp ba người nữa cái đằng anh gặp cái lẹt rồi cái nhôm nhiệt là sa sel lục cái lẹt rồi cái bầm bát cái lẹt rồi cái nên ban cái châm ran samadhi samadhi cứ cái samadhi chặt ở sàn ở chặt nắng rơi rối bị cái lẹt chân cần đal ban lúc sầm đai ta cái lẹt chân cần đal pro mình nghe nó nào mơ khơi để thôi ta bắt bằng lệ bàn vậy rồi nhâm nhiệt đằng này ta chặt ra bằng mình sập thằng ngày để rồi nào chứ mình nô này chặt ra bao nhiêu nhiệt khmer sẽ ray bìa bởi thế nấu cơm ăn ăn này cùng rồi bao cái lẹt chân cần đal pram giang nè cục crom chớp bắt rơi rồi thế nhôm nhiệt thôi ấy tam ta pram này này bên chia nè cái này chẳng cần đal cái này chẳng đá cứ cảm mà chan tiệm chia pa tiệm thấy là mệt tiệm ốt tự chạ có cái chạ với chế cái chả năng pram giang để đây chặt dương pin chặt ta nòng cam nè ban bọc prết tới tràn tàu hú pram đèn nè chia pa tiệm cùng nông cùng cuốn nâng bộ con na bị thằng ai mòn cái chê cái đây thôi ơi pa bớt dương cùng nông cát là nào cái nông chặt cái này dương bán nước về thế về ngọt ta nước hơi bờ rừng nó ăn nó chết vào tiệt này trong bờ tu sarai ở nhận nâng ban sẽ cái đây vì nè đây còn hàng trong cốt tục bây giờ nào tí bấy thầy là mệt thiệt sẽ cái đây ngồi ngủ chia sẻ trao đài nhiều nhiệt là phải cả nàng ngồi đây miệng càng nghĩa có ăn thôi thì tục sẵn nung màu sẵn đom dương bỏ thân địa càng nghĩa chót đầy sẵn cấp ta cái này ai nhiều nhà cần mở đầu mà nắng có ói dương nâng khôi khát ở đây tầng ọp ta còn ngồi đây em miễn cầm chiên là chảnh màu tí bốn ốt ta chạ có cái chạ sẽ cái đây là sắp sao có vài chặt nông vil bay xanh bình phán đầy thì pram bị chạy cái chạ sẽ cái đây sang sai vì nô ấy mình chọc thế sang sai nó này trẻ nó nói chồng màn sang sai rồi sang sai đây về thon rồi tiệt thom rồi tiệt sang mẹ áo khen con thế đang cất rầm pưng bị mẹ áo thọ ọt con cho mẹ áo chém dương tăng bị tôi đó là giúp chém mà hay rầm men đây vào pon nè sâm bát trộm ấy pra và cất thằng o sâm quạt kho áo màu ha tiệt sâm bay thằng nam chia ba rô ấy nó mấy thọ ọt con pra và cất mà nè oประมาณอันนั้นเรากดมันก็ได้ทั้งโง่ก็เราแต่ปีนี้เชื่อมโกนดำเนี่ยรอมันได้ทั้งโง่นี่เมตตาการณาจัดสลันอันนั้นดอกโกนนะอันนั้นเรากดแต่ยังมันนกกำเล่าเปียละขึ้นก้นเลยโหเป็นนั่งแต่เตียนมันโน้สลับให้กาตีกำการมันสร้างสายน่าจะเชื่อต่ออาการเตียนมันจะสร้างสายจ้ะทานนรกเมียนทานเทวดาเมียนเนี่ยอย่าเกิดสร้างสายอย่างเบาอยู่เท่าโจรก็น้องไม่ชาติเทะบาปตะกอนนะเตียนบอก
អ្វីដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងហើយក៏បីយើងជឿว่าអ្វីខ្លះយើងស្ដាប់អត់ឬយើងមើលវាមិនឃើញប្រពន្ធលោកមើលឃើញប្រាប់យើងវនិស័យបតជន់ហ្នឹងបងបានសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាដាក់ជំនឿទៅលើប្រពន្ធថាប្រពន្ធជាអ្នកប្រាជ្ញជាមហាទស្សនវិទូលោកមើលឃើញទាំងអស់ជ្រាបបានទាំងអស់លោកប្រាប់យើងញោមញាតិប្រពន្ធសំបីសំឡេងទេវតាខ្សឹបគ្នាក៏លោកឮដែរយើងអត់ឮទេភ្នែករបស់ប្រពន្ធលោកមើលឃើញរបស់ដែលវាតូចហួសវិស័យបណ្ណាលោកមើលឃើញដែរទឹកបច្ចៈខោទឹកបសោតយើងត្រូវមានជំនឿទៅលើប្រពន្ធគឺថាតថាគតពោធិសត្វជឿបញ្ញាត្រាស់ដឹងរបស់ប្រពន្ធถ้าไปยังមើលមិនឃើញក៏ជាងជឿតែយើងគិតថាមិនជឿបានន័យថាអានឹងទៅហើយមិនចាទិដ្ឋិតែវាបានផលអាក្រក់មកយើងឯនេះទទួលបងចានេះសូមអញ្ញោមញាតិទាំងឡាយនឹងជ្រាបពីរឿងជីវិតយើងរស់នៅផងពេលដែលយើងលះទៅកាន់លោកអមកណាជីវិតរស់នៅយើងមានទ្រព្យសម្បត្តិបរិបូរណ៍គ្រប់គ្រាន់ចិញ្ចឹមជីវិតបានហើយតែកុំឲ្យភ្លេចកុំឲ្យស្រវឹងថាយើងអត់ទៅឯណាណាតែមានសេចក្តីស្លាប់ខាងមកដែលអាត្មាប្រាប់ថានៅតែមួយទៀតណាមួយមិនដឹងថ្ងៃណាទេអានេះកុំឲ្យភ្លេចអីសោះបើញោមញាតិក៏ថាអញត្រូវស្លាប់ប្រកាសជាខំសន្សំកុសលប្រព្រឹត្តប្រមចរិយធ្វើឲ្យបងអត់បែរទៅទេបងហើយញោមធ្វើអ្វីតាមតែពុទ្ធដីការបស់ព្រះពុទ្ធទៅត្រឹមត្រូវហើយបងមិនចាំបបាក់ឆ្ងល់អីសង្ស័យអីហ្នឹងព្រះពុទ្ធទេនេះសម្រាប់យើងអ្នកកាន់ពុទ្ធសាសនានោះបងហើយញោមញាតិធ្វើទានយ៉ាងណាខុសប្រកបដោយកិលេសនោះថាវត្តគិមនីកុសលញោមញាតិធ្វើទានចង់បានផលពីទានហ្នឹងសម្បត្តិណាឲ្យបានទៅកើតជានេះជានោះអីចឹងឬក៏មានសម្បត្តិទ្រព្យច្រើនអានេះគេថាធ្វើទានប្រកបដោយតណ្ហាមួយទៀតក៏វិវត្តគមនីកុសលពួកព្រះអរិយលោកធ្វើទានលោកអត់ប្រាថ្នាទេធ្វើទានគឺធ្វើឲ្យអស់ទៅបងហើយញោមឆ្កល់ថាចាប់បានមិនប្រាថ្នាយ៉ាងបានទេបុណ្យដែលធ្វើកុសលដែលធ្វើថាបានឲ្យតែធ្វើតែញោមញាតិឲ្យទានទៅអ្នកណាមួយមិនចាំប្រាថ្នាទេតែយើងធ្វើអីអានោះឲ្យមកវិញតែដល់ញោមញាតិប្រាថ្នាវាមានតណ្ហាក្នុងនោះតណ្ហាដែលនាំញោមញាតិនឹងមានកំណើតមានភពទៀតណាទោះបីបានទ្រព្យបានសម្បត្តិក៏នាំឲ្យយើងកើតស្លាប់ព្រោះតណ្ហានឹងឯងបើយើងធ្វើទានដោយមិនប្រាថ្នាគឺវាអស់អត់មានជាប់ជំពាក់អីទេតែកុសលត្រូវតែបានមកវិញយើងធ្វើអីបានណាអ្នកអាត្មាសូមជម្រាបធ្វើឲ្យទានមែនបើវាមួយវត្តគមនីកុសលធ្វើឲ្យប្រាថ្នាចង់បានប្រយោជន៍ពីរបស់ដែលធ្វើទី2វត្តគមនីកុសលធ្វើទានអត់ប្រាថ្នាទេនេះអាត្មាចង្រៀបឲ្យដឹងចឹងធ្វើទៅមិនចាំប្រាថ្នាទេតែបើសិនប្រាថ្នាមកផ្លូវប្រាថ្នាសូមឲ្យមានបញ្ញាអញ្ចឹងពុទ្ធសាសនានេះលោកសម្ដែងថាបញ្ញាជាធំឲ្យយើងរាល់គ្នាពុទ្ធបរិស័ទសន្សំបញ្ញាបានថាអប់រំសមាធិដើម្បីសម្អាតចិត្តឲ្យស្អាត
ស្អាតហើយបានមានបញ្ញាចុងក្រោយនោះកំចាត់បញ្ញាយើងយល់ដឹងខុសត្រូវអាក្រក់ល្អអីទាំងអស់ជាទូបញ្ញាសិលសមាធិបញ្ញា3ហ្នឹងរួចសម្រាប់ពុទ្ធសាសនាទៀតពុទ្ធសាសនានឹងមិនមានពិធីបន់ស្រន់ទេអត់មានទេហើយញោមញាតិពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាគឺអាត្មាឃើញបន់ស្រន់ចង់គ្រប់តែគ្នាបន់ស្រន់ទេវតាផ្អិនប្រព្រំឲ្យជួយពិធីបន់ស្រន់នៅក្នុងពុទ្ធសាសនាអត់មានតែសោះអ្នកអាត្មាសំជម្រាបឲ្យច្បាស់ដែរតាមអាត្មាសំដែងយ៉ាងញោមញាតិដែលជំនឿលើបន់ស្រន់អត់សប្បាយចិត្តទេគាត់ជាមិនសប្បាយចិត្តផងព្រោះវាធ្លាប់ទៅហើយអាត្មាលើករឿងមួយមកសំដែងជូនប្រាប់ញោមញាតិអនាថបេឌិកសេដ្ឋីគាត់សាងវត្តចេតពន្ធហ្នឹងនៅក្រុងសាវត្ថីថ្វាយចំពោះព្រះសម្មាសម្ពុទ្ធថ្ងៃមួយអនាថបេឌិកសេដ្ឋីនាំភ័ត្រចូលទៅវេថ្វាយព្រះសម្មាសម្ពុទ្ធនិងព្រះសង្ឃពេលទៅព្រះអង្គលោកធ្វើផាត់កិច្ចចាប់សពគ្រប់រួចហើយលោកសំដែងធ្វើប្រោះអនាថបិណ្ឌិកសេដ្ឋីធម្មនាលកហបតីរបស់5យ៉ាងណាមនុស្សគេចង់បានគ្រប់គ្នាមិនតែអ្នកកាន់ពុទ្ធសាសនាកាន់សាសនាណាគេត្រូវការចង់បានដែររបស់5យ៉ាងជាកម្រទី1អាយុវែងញោមណាញាតិណាខ្លះដែលមិនចង់បានអាយុវែងហ៎មានទេញោមមានទេចង់បានគ្រប់តែគ្នាទី2ពើសម្បល់ល្អញោមអ្នកណាចង់បានទេចង់ទី3សេចក្តីសុខសុខចង់បានទេទី4ទ្រព្យសម្បត្តិនិងយសស័ក្តិមិនយើងចង់បានដល់ជីវិតចុងក្រោយតែស្លាប់ទៅសុំឲ្យទៅកើតទេវតាហើយចុងក្រោយហ៎បងអ្នកណាក៏ចង់ទៅកើតជាមួយព្រះបើខាងសាសនាគ្រីស្ទានមូស្លីមគេថាគេធ្វើល្អទៅដល់ងាប់ទៅកើតនៅជាមួយព្រះអញ្ចឹងហើយសម្រាប់យើងស្លាប់ទៅកើតជាទេវតាបានលោកបញ្ជាក់ប្រាប់ខាងក្រោយតមនាលកហបតីរបស់5យ៉ាងនឹងមិនមែនបានដោយការបន់ស្រន់ទេលោកប្រាប់តែអញ្ចឹងយល់មកថាបន់ស្រន់អត់បានទេតែយើងធ្វើបានញោមញាតិចង់បានអាយុវែងជៀសវាងកុំសម្លាប់សត្វអាយុវែងហើយចង់បានពើសម្បត្តិល្អកុំឲ្យក្រោតខឹងច្រើនតែញោមញាតិក្រោតខឹងមានទោសៈច្រើនកើតអនាគតសម្បត្តិល្អតែខ្មៅក្រញេញោមញាតិចង់បានសម្បត្តិខ្មៅឬសចង់បានលំអធម្មជាតិហ្នឹងហើយហ្នឹងហើយសួរតែណាខ្លះដែលខឹងច្រើនហ្នឹងញោមញាតិមកអត់ហ៊ានឆ្លើយដឹងមិនឆ្លើយញោមមិនឆ្លើយតែអាត្មាឆ្លើយជួថាណាតែញោមស្រីសេកានហេតុដែលខឹងក្នុងប្តីមិនជួយរកស៊ីធ្វើការដល់ផឹកស្រាប៉ឡែលេងល្បែងរឹមច្រៀងសែបគុំមនុស្សពេលខឹងនិយាយមិនស្ដាប់5មិនតាមខឹងទោសៈ
ហើយបើមានកូនកាយទៀតខឹងនឹងកូនបដៅកូនបានទីនេះវាប្រជុំដែលចាអាត្មាសម្ដែងប្រាប់នេះញោមញាតិកុំចង់ទុកពោជេស្ដីតាតាសម្ដីបានហើយកុំឲ្យចាត់អាមកនេះញោមញាតិតែញោមញាតិចង់កំណងទៅច្រើនកើតឡើងខ្មៅក្រញ៉េអាខ្មៅក្រញ៉េឲ្យมันស្ងៀមទៀតរលេមកលៀបជួយបំបត្តិជួយអត់រួយតែណាហ្នឹងបងយកលំអធម្មជាតិសម្បល់ភ្លឺថ្លាដូចមាសឆ្លោះមកបឡនៅចង់បានអាហ្នឹងហើយចង់បានសេចក្តីសុខគឺរសាសែល5មិញហ្នឹងឯងមកបានសុខហើយតែអានិសង្ឃសែលខាងក្រោយថាសត្វទាំងឡាយបានទៅកាន់សុគតិភពក៏ប្រសែលដែរសុគតិភពមិនមែនចាំតែទេវតាមនុស្សនេះក៏សុគតិភពដែរញោមញាតិរសាសែលបានសុខឲ្យក្នុងមនុស្សនេះហើយផ្សាយសេចក្តីសុខទៅដល់សង្គមរបស់មនុស្សទៀតអត់ដល់ជីវិតក្រោយយើងទៅកាន់សុគតិក្នុងឋានសួគ៌ណោជាពីច្រើនទ្រព្យសម្បត្តិកើតមានដល់ញោមញាតិក៏ប្ររសាសែលដែរហើយញោមញាតិទៅកាន់ព្រះនិព្វានបានក៏ប្ររសាសែលដែរបើប្រសងដែលលោកឲ្យសិលច្រើនណាលោកមិនដែលប្រែជាខ្មែរឲ្យញោមញាតិស្ដាប់ទេលោកសូត្រតែបាលីនៅញោមញាតិមានដឹងអីប៉ុន្តែខ្លះលោកប្រែដែរអានិសង្ឃខាងក្រោយហ្នឹងអូយ៉ាំចឹងអីបើសូត្រតែបាលីមានណាទៅដឹងញោមញាតិខ្មែរមានចេះបាលីតែយើងប្រែមកជាខ្មែរឲ្យញោមញាតិស្ដាប់បានអានិសង្ឃរបស់សិលហ្នឹងនឹងចឹងទ្រព្យសម្បត្តិកើតមានដល់ញោមដែលញោមញាតិបរិច្ចាគទានចែកទាននេះបច្ចុប្បន្ននេះយើងត្រូវជួយសង្គ្រោះដល់ញាតិរបស់យើងឬបើនិយាយរឿងនោះទៀតប្រពន្ធលោកបញ្រៀន5យ៉ាងមេរៀនប្រពន្ធបង្រៀនញោមញាតិអានេះឲ្យយើងជួយខាងក្រៅយើងជួយខ្លួនយើងគឺរក្សាសិលចម្រើនសមាធិបញ្ញាសម្អាតកាយវាចាចិត្តយើងស្អាតដល់ស្អាតអីនេះយើងជួយអ្នកក្រៅប្រពន្ធលោកឲ្យជួយអ្នកក្រៅទី1ញាតិពលីទៅឲ្យយើងសង្គ្រោះញាតិនេះបច្ចុប្បន្ននេះជនភិស័កភិសង្គ្រាមសាតែញាតិយើងទាំងអស់ត្រូវញោមញាតិមានសទ្រាជាតឡាឃើញសេចក្តីទុកទោសដល់ពួកមនុស្សដែលភិស័កនឹងអត់អង្គមកតែក៏អោមកបងវិញក៏បីយើងជួយសង្គ្រោះព្រោះមនុស្សទាំងអស់សាញាតិយើងទាំងអស់ទី2អតិថិពលីឲ្យយើងទទួលរតិស្វាគមន៍ចំពោះញាតិមិត្តយើងដែលនៅក្នុងស្រុកភូមិផងរបស់មួយឬនៅទីឆ្ងាយចូលមកកាន់ផ្ទះយើងត្រូវយើងរតិដោយមហូបអាហារបាយសម្លទទួលភ្ញៀវនេះលោកបញ្រៀនចឹងមកតែក៏មកយកស្រាទៅទទួលណាញោមញាតិហាមស្រាទី3ពពពេតពលីធ្វើបន់តិកេណានុបទានឧទ្ទិសជូនទៅញាតិរបស់យើងមានមេត្តាបិតាជីដូនជីតារបស់យើងដែលលោកទទួលមរណកាលទៅកាន់លោកខាងមុខហើយណាព្រោះអ្នកស្លាប់ទៅហើយអត់មានការងារអត់មានចិញ្ចឹមកូនចិញ្ចឹមកបីធ្វើស្រែធ្វើចំការធ្វើចំនួនជួញប្រែអីទេនៅត្រឹងសោយតែផលបុណ្យបាបចាស់ដែលខ្លួនធ្វើហើយនឹងបុណ្យដែលសាច់ញាតិមិត្តកូនចៅសន្តានព្រៀងលៀនដែលមានជីវិតនៅគេនឹករលឹកគេឧទ្ទិសទៅឲ្យនេះលោកបញ្រៀនចឹងវិញញោមញាតិឧទ្ទិសកុសលជូនដល់ញាតិសន្តានអាត្មាឮខុសក៏ចេះតែកែ
នឹងញោមញាតសមអតិកសាលជូនដល់ញាត7សន្តានអានឹងខុសទេណាញោមញាតជាថាបថុយទៅអត់បានពិចារណាររិគាល់ញាតរបស់យើងមិនមាន7សន្តានទេណាញោមញាតមានរាប់សែនសន្តានសាច់ញាតរបស់យើងទាំងអស់បើចឹងយើងលុបបំបត្តិចេញផ្សាយដល់ញាត7សន្តានហ្នឹងត្រូវតែយើងផ្សាយដល់ទៅញាតសពគ្រប់សន្តានទាំងអស់ក្នុងសង្សារវដ្តអ្នកណាក៏ទទួលបានដែរដល់7សន្តានចាសន្តានទី8ទៅរាប់សែនมันអត់អើយមករងួយដូចតែគ្នានោះវាគ្មានលេខរៀងមានបានណាអត់មិនទឹកភ្នែកអូឡាហាមខ្វះខាតអត់ដែរគេអត់ឲ្យអានឹងលុបមួយបាទអុយមានសិលាចារៈបបរយើងលោកសរសេរចារតាមអំពើបន់ដែលខ្ញុំធ្វើឲ្យខ្ញុំសូមឧទ្ទិសជូនដល់ញាតិរបស់ខ្ញុំសពគ្រប់សន្តានទាំងអស់ទៅផ្សាយតែអញ្ចឹងអត់មាន7សន្តានទេចាអាត្មាកែនោះមួយណាញោមញាតិណាញោមញាតិផលិតជូនដល់ញាតិ7សន្តានសូមឲ្យលុបចេញដល់ញាតិសពគ្រប់សន្តានក្នុងសង្សារវដ្តអានឹងពលីទី3ហើយពលីទី4រាជពលីឬរដ្ឋពលីរាជពលីរដ្ឋពលីគេឲ្យញោមពលលោកប្រាប់ឲ្យញោមបងពន្ធថ្វាយស្ដេចបងពន្ធជូនរដ្ឋប្រទេសដែលអត់ស្ដេចលោកបានរៀនចឹងពលលោកយល់ថាព្រះរាជានិងប្រមុខរដ្ឋមានប្រាក់ឯណាទៅកសាងប្រទេសជាតិបានប្រាក់ដែលញោមញាតថ្វាយពន្ធបូជាពន្ធនឹងឯងយកទៅកសាងរចនាសម្ព័ន្ធឲ្យញោមញាតមានមន្ទីរពេទ្យផ្លូវថ្នល់ឲ្យទាំងអស់សាងឲ្យញោមញាតប្រើប្រាស់យ៉ាងលោដល់មន្ត្រីរាជការណាស៊ីប្រាក់ខែញោមទៀតក៏ស៊ីប្រាក់ខែញោមទៀតពន្ធនឹងឯងនេះសមឲ្យជ្រាបចឹងញ៉ាំមកគាត់មកពុតលោកឆ្វេងយល់សពបង្រៀនឲ្យញោមបងពន្ធហើយពន្ធស្រុកខ្មែរយើងនេះមិនសូវធ្ងន់ទេបើនៅស្រុកអាមេរិកស្រុកបារាំងធ្ងន់ណាស់ដល់ធ្វើការឲ្យគេកាត់អប្រាក់ការយើងនោះពន្ធស្មើចំណែកទៅដល់ទៅទិញឲ្យវ៉ាន់គេកាត់មកលើកនឹងទាញឲ្យមែនណាដល់គិតប្រមូលផ្ដុំទៅប្រាក់ដែលរត់កាត់ពន្ធនឹងវាច្រើនចានៅសល់យើងចាយបើយើងជាមិនរួយបងអត់ជារួយទេបងត្រូវតែបូជាអញ្ចឹងឯងបើនៅអឺរ៉ុបនៅអាមេរិកធ្ងន់ណាស់បងបានជាយើងមានពាក្យថាលទ្ធិប្រជាធិបតេយ្យលទ្ធិប្រជាធិបតេយ្យនេះចេញពីពុទ្ធសាសនាពុទ្ធសាសនាថាសង្ឃាធិបតេយ្យយកព្រះសង្ឃជាធំប្រជាធិបតេយ្យយកប្រជាបរតជាធំអញ្ចឹងណាយកប្រជាបរតជាធំញោមញាតតែម្ចាស់ប្រទេសណាព្រះសង្ឃគឺសង្ឃាធិបតេយ្យព្រះសង្ឃធ្វើអីតែម្នាក់ឯងអត់បានទេញោមញាតត្រូវមានគ្នា4 5អង្គ10អង្គ20អង្គរាប់រយដល់21រាប់រយអង្គធ្វើអីត្រូវប្រជុំគ្នាទៅតាមកិច្ចការណាដែលធ្វើបានត្រឹម4អង្គកិច្ចការណាធ្វើបានត្រឹម5អង្គតើកិច្ចការណាដែលធ្វើបានត្រឹម20អង្គកិច្ចការណាដែលធ្វើបានច្រើនទៅប្រជុំនេះមូលមតិនេះតើបានធ្វើបាននេះពួកអឺរ៉ុបគេរៀននៅគេឃើញលទ្ធិក្នុងពុទ្ធសាសនាល្អបានគេយកទៅប្រើជាច្បាប់គ្រប់គ្រងប្រទេសរបស់គេបើយកទៅប្រើគេហៅប្រជាធិបតេយ្យញោមញាតទៅជ្រើសតំណាងរាស្ត្រនឹងមិនអ្នកតំណាងរាស្ត្រឡើងធ្វើបានទេបោះឆ្នោតឲ្យស្រឡាញ់រូបណាមួយទៅបោះឆ្នោតឲ្យធ្វើតំណាងរាស្ត្រឃើញទេញោមញាតតែជ្រើសរើសធ្វើជាតំណាងរបស់យើងចង់បានអីប្រាប់តំណាងរាស្ត្ររបស់យើងឲ្យនាំពាក្យទៅជំរាបរដ្ឋាភិបាលតំណាងរបស់យើងផង
រដ្ឋាភិបាលជាខ្ញុំប្រជាពលរដ្ឋទេអានេះបើគិតតាមច្បាប់នេះសំញញជ្រាបនេះអន្តរលទ្ធិប្រជាធិបតេយ្យចេញពីពុទ្ធសាសនាមុខទី5ទេវតាពលីញោមញាតធ្វើបន់ធ្វើកុសលឲ្យចុងក្រោយផ្សព្វផ្សាយដល់ទៅបុព្វការីជនយើងរួចហើយផ្សាយទៅដល់បុត្រទេវតាទាំងអស់លោកត្រូវការបន់ដែរយើងគិតមកយើងមនុស្សតែដែលយើងធ្វើកិច្ចការបានផ្សព្វផ្សាយទៅទាំងអស់ហ្នឹងនេះមេរៀនដែលប្រពុតលោកបញ្រៀនយើង5យ៉ាងហ្នឹងខ្ញុំនេះយកទៅគិតមើលទៅបតនាខណាមួយពលីណាមួយដែលខអត់ទេបើស័ក្តិសមត្រឹមត្រូវទាំងអស់គួរដល់មនុស្សយើងប្រព្រឹត្តទៅតាមពុទ្ធដីការបស់ព្រះពុទ្ធហ្នឹងបងនឹងសមឲ្យញោមញាតជ្រាបហើយព្រះពុទ្ធសាសនានឹងជាសាសនាដែលបង្រៀនឲ្យធ្វើការទេបន់ស្រន់បដិសេធដែរបញ្យើងវាជាប់មកពីសាសនាព្រាហ្មណ៍ប្រទេសខ្មែរយើងនិងប្រទេសឥណ្ឌាដូចគ្នាប្រទេសឥណ្ឌាសាសនាព្រាហ្មណ៍កើតមុនព្រះពុទ្ធសាមណៈគោតមពូជពងវងតកោរបស់ព្រះពុទ្ធនៅក្រោមឥទ្ធិពលទាំងអស់ជឿបន់ស្រន់បួងសួងឲ្យទេវតាជួយទាំងអស់ដល់ព្រះសម្មាសម្ពុទ្ធជាបរមគុណលោកត្រាស់ដឹងឡើងនៅលើលោកនេះត្រង់ពំពិចារណាមើលដោយព្រះញាណទៅទេដែលអត់បានផលបានប្រយោជន៍ទេគណៈឲ្យមនុស្សធ្ងន់ចិត្តថាទេវតាជួយតែមិនបានអំណោយអំណោយឲ្យពីទេវតាទេបងរបស់ទ្រព្យសម្បត្តិដែលមានធ្វើពីខ្លួនយើងទាំងអស់អូលោកឃើញថាយ៉ាងហើយប្រពុតគោតមយើងដែលត្រាស់ដឹងនៅក្នុងត្រកូលរបស់ព្រាហ្មណ៍សាសនាព្រាហ្មណ៍ទីបជាផ្កាម៉ាលីមកផ្កាដែលទៅរីកកណ្ដាលវងព្រាហ្មណ៍ហ្នឹងផ្សព្វផ្សាយគុណទេពីដកក្លិនក្រអូបពូព្រាហ្មណ៍គេទទួលយកបានគេលះបង់អលទ្ធិចាស់គេចោលអត់កាន់យកទៀតទេបានពុទ្ធសាសនានេះជាសាសនាដែលជឿហេតុនិងផលហេតុនិងផលញោមមើលឧបទេសៈនិងមោគលិដែលជាសិស្សរបស់សញ្ជ័យគ្រូសញ្ជ័យណាឧបទេសៈមោគលិសតនិមានបញ្ញាស្វែងរកការត្រាស់ដឹងប៉ុន្តែការត្រាស់ដឹងនេះខុសពីព្រះពុទ្ធមួយអង្គមានណាត្រាស់ដឹងបានទេមានតែពួកសាវកត្រាស់ដឹងបានតាមស្ដាប់ធម៌របស់ព្រះពុទ្ធបានត្រាស់ដឹងបានហើយអ្នកពីរនាក់ហ្នឹងចែកផ្លូវគ្នាថាដើរស្វាស្វែងទៅជួបនឹងលោកអ្នកណាដែលលោកអាចត្រាស់ដឹងធ្វើបានសូមឲ្យមកប្រាប់គ្នាផងឧបទេសៈបរពាជក់ព្រះសិរីបុត្រហ្នឹងក៏ដឹងតែពួកឧបទេសៈលោកដើរនៅក្នុងលោកដើរក្នុងក្រុងរាជក្រឹសប្រទេសឃើញព្រះអសជីលោកដើរបិណ្ឌបាតឃើញលោកសង្រួមល្អសម្លឹងមើលមកជួននេះគ្មានឆ្វេងស្ដាំអីទេសម្លឹងឃើញអរិយាបថរបស់បណ្លោកគួរឲ្យជ្រះថ្លាតែអញ្ចឹងលោកនឹកឃើញសមណៈនេះបួសក្នុងសំណាក់គ្រូណាអញ្ចឹងចង់ដឹងមិនចង់ដឹងថាគ្រូរបស់លោកសំដែងធ្វើយ៉ាងម៉េចប្រុសណាឃើញអាកប្បកិរិយាគេជ្រះថ្លាម្ល៉េះមិនហ៊ានរំខានអមានសុជីវធម៌ដែលក៏លោកកំពុងដើរបេនបានមិនហ៊ានទៅរំខានទេទុកពេលឲ្យលោកដើររកបាយអាហារនៅបានគ្រប់គ្រាន់លោកឈប់ឲ្យត្រឡប់ទៅបានតាមទៅឲ្យទាន់ទៅសួរលោកហ្នឹង
แล้วลูกเช่นตำนาแต่ก็เพื่อตำนาเลื่อนตัวเตะโลกถ้าคำกนาสมอ้อยมหาสมณะสมอ้อยกวงสัญญำนาหนึ่งสมสู่ท้าตาสมณะบุกนองสมณะครูนะเนี่ยน่าจะครูระบาโลกนะครูระบาโลกสำแดงเธอไอ้กล้าปรับโลกนะพระอาสจิโลกปะไก่ทั้งโยมอาตมาตึมปูทำไมท่านมันดังเธอเปียตูนเมียนระบอบพระบรมครูบางครบกรันเตมันไอ้สำแดงบานเตแต่อุปเทศตาเตอย่างนาก็คนประจำมาเวียมาเคลียได้เราสำแดงอย่างไรพระดันจังพระอาสจิเราสำแดงทะเยตเมเหตปเวเตสังเหตงตถาคตเตสัญจะโยนโรโทจะเอวังเวติมหาสมณะถ้าเปรียมหาสมณะจะกลัวธรรมาลูกโพลถ้าเธอทั้งหลายกาปิเหตุน้ำเมียนหายตรงเชียบเน่าหายในเธอทั้งหลายนพองหายตรงเชียบเน่าสักได้รำล้วนหนึ่งเธอได้เชี่ยกึ่งรำล้วนเน่าเธอทั้งหลายนพองสำได้ประกอบได้ให้พระอริยสัจจะนั่งเปล่าตกก็จะพรนะหาเดินน้ำไปก่อนตกคือตัณหารุ่มรอดตกเมเกได้อะไรยังไม่อาทางที่ก็เมเครื่องแสดงปนังอุปเทศะโลกสดับปานปัญญาโลกเฉลียวครั้งบานสำรักธรรมจักขอบานสอบตาปฏิเมตคือสว่างโยลยีเต็มเตาก็สมอคนพระอาสจิเลียเตานอกกัตตโรโมกลิจะสำลันเนี่ยนนโยเปียระบาอาสจิตแสดงพระโมกลิอันไหนอโมกลิเตียนพระโมกลิสดับอายก็การธรรมจักโขสาวตาปฏิเมตโดยเนติปัญญาโยนไปให้พรท่านในจังจำเรียนโยมเยธาพุทธศาสนาคือเชื่อศาสนาแต่สำแดงไปให้พรเอาไว้ดำเนินให้พรปะเดชานอัตตัวเดียวเตสมเจียมจังบัญจังการเงินโยมทเวเชี่ยโยมโซได้ถ้าเชี่ยบุคคลได้เชื่อกรรมหนึ่งพอระบอกกรรมนั่นก็เชี่ยได้ให้เป็นเช่นเชี่ยพอระบอกกรรมได้ยังทเวนั่นกรรมหนึ่งพอระบอกกรรมไอ้พุทธศาสนาจังบอกเฮ้ยระบอกตั้งอ่อนเลโลโยมระบอกน้ำมุ้ยได้ก็ไม่ได้พอนะนี่ประกาศโยมเยียดโยมโบเชียเชียพอพอลานพอดำคือแฮดคือดำบ่เมียนดำประกาศอ่อนเมียนพอเลยไม่ได้เชี่ยแสดงพระพุทธโลกปิญญาณจังแต่ปูนมันยังตีดเมียนได้นาโยนแต่ยังเมียนให้ปอดโลปุ่มเนี่ยมันได้แค่ละโปละไอ้ยังก้อนไอ้โปละปนังไอ้ก้อนโปละโลมันได้ปุกยำมันเตะตองจังอันนั้นให้ปอดแล้วยังเมียนยังก้อนนึงเจ็บพอพวกมันได้เชี่ยให้บำเพ็ญให้ได้เมียนพอแล้วไม่สำหรับปูนมโนยกแต่เชี่ยให้เป็นบ้านโกนยังเชี่ยพอต่อเตียนโกนได้เชี่ยพอตลอดแต่เชี่ยให้บ้านเจ้าเชี่ยพอตลอดให้บ้านเจ้าตูนฉันไม่ต้องเล่าเองโลปุเนี่ยมันได้เชี่ยให้ปังกายังก็เจ็บพ่อเราบอกไม่เอากันนะไม่เอาก็เจ็บจะโดนจะตาพอเราจะโดนจะตาได้เจ็บพ่อก็เจ็บก็เจ็บพ่อเราบอกยัยตาตูนอะไรไปต่อกันนี่จ้ะ
อาตมาสำแดงไปนางแต่อาโยมเนี่ยสดับบานสอกกอบคอมสไลปีคลายโยมสดับบานเราโยมสดับบานเนี่ยเป็นนางหายพอลเอาไว้หายพอลอัดชื่อแต่เนี่ยกันพุทธศาสนาปะเดชาจรน้ำมันโยมเนี่ยอาตมาเลิกเหตุใดที่ถ้าชอบไอ้ปนันได้เตียบโยมยันมือปลูกเปรียมบ่อยได้เกิดสดับเธอเทศนาปปนเกิดกันศาสนาเปรียมจิวบอลสรันแล้วสดับเธอเทศนาปปนก็ย่อให้พอลปปนรู้สำแดงเธอชอบกิเลนเมื่อไทยเปรสมาสัมพุทธไปโกดดำได้จำรานเธอได้พระองค์สำแดงนี่ฉบับนะฉบับเต้งเพียงก็เมียนสปิกสเปเลยเต้เวียหะใบโดจะเกิดแต่พงากอมกาชนังได้เมียนมุกตะกรอมพงาลางจ้ะการนำเมียนตึกพลีมอกสระเจ้าอันก็กับอัดโจเลยตึกนั้นโดยจะเธอระบอบปนกิจตัวโยบานผมนสาวงานระบอบแต่กรอมโยมโยกก็โปรดตะกรอมระบอบไอ้ตัวเมินมันเคยเราตัวเตี้ยงานการเราเชียงน้องก็เคยระบอบในฉบับใจจ้ะพวกน้องสาวโดยจะเก็บปรับเราดอมโนได้วงเวงตื้อเวงเราเนาะครับสกัดเราเชื่องตะบงพวกน้องสาวแต่โดยจะเก็บอัดปฏิตุตโรลปั่มพลื้ขนมตีแดงของเงินดำใบอันมโนเมียนพเนยพลื้เคยรู้ขนมตีนังบาทถ้าไม่ฉบับจังฉบับแต่งทั้งปรากฏดำและจำรานะฉบับนะจำพระองค์ก็เป็นสเปกเลยทีเดียวก็เชื่อตลาดจำซ้อมดานและปรากฏดำและจำรานพองซ้อมพองประสังพองเชียตีปึ้งตีระเลิกซ้อมและจำรานสมเกลถ้าขนมยำเชียวบาสะจับปีปเรียงเต่าก็ก็เวงละที่บันสรันกิจอลกันโยกให้พอนั้นนี่อย่างนี้ปูเปรียมแล้วซ้อมปัญจาปนังจะบอกซ้อมโยมจาบายโยมเนี่ยได้สอบก็ถูกจัดได้สาบานนะโยมซ้อมจับพระเจ้าเทศนาได้ขยำการนาธรรมาเพียบสำได้นอกขนองกรรมวิธีบ้านเลิกสอบสั่งสกาพอประสอบประมิกวนขัดบัตรตำบองเลยขนองโอกาสนี้ก่อกูซามต่างการเรื่องเปวิเลียเต็มตะปันไหนเองพอสมบัญญัติเทศนาเอวังสาธุสัมมานานาลาประกอบประกอบสะสมรมต้มเมตตาบานนำเรื่องนิเตนเอ็ดแม่นควังยังจัดสันดานจนแน่
មែនអវ័យចេនឹងតណ្ហាកែលេះរមរិតអិតអុបបមាបានក្តីជ្រះថ្លាទាំងប្រស្រីឧត្តមង្គេនវន្តេហាងបាតពាំងសង្វរន្តមាំងពន្ធេយោខલિតោពន្ធនខមតតាំងមៈមាំងអន្តមាំងកេនវន្ទធម្មញ្ចតុវិធាងវរាំងធម្មេយោខલિតោធម្មោខមតតាំងមៈមាំងអន្តមាំងកេនវន្ទកមាំងសង្ឃេយោខลิតោសង្ឃោខមតតាំងមៈមាំងសូមអនុញ្ញាតក្រុមជើញឯកឧត្តមលោកជំទាវលោកលើកនៅបច្ច័យដើម្បីប្រកាសនៅធម្មទានទេណាប្រាក់បុជាពធទេសនាសរុប2,37,4,200 រៀលនិង10